ធំមកធំបាបបាបមើលអត់ទេទៅធំធំអូមៃកតអូតើបើបាទឥឡូវគាត់គាត់ធ្វើការដេញត្រីហើយការដេញត្រីហើយគាត់ដេញត្រីបាទគឺដេញត្រីទាំងអស់គ្នាតែម្ដងគាត់ដាក់សំណាញ់ហើយគាត់ធ្វើការដេញបាទហើយសំណាញ់យើងលាវាចប់អូលោតមួយហើយបាទលោតមួយហើយឡូវវាសំណាបាទនេះគាត់ធ្វើការដេញត្រីនៅក្នុងប្រឡាយទឹកបាទវីដេអូស៊ីងទេបាទគឺអត់មានកាត់ប្លង់កាត់ដាក់ត្រីដាក់អីទេបាទឥឡូវគាត់ធ្វើការដេញហើយដល់ឡើងសំណាញ់ហើយបាទឥឡូវគឺល្អមែនតើបាទគាត់ធ្វើការទម្លាក់សំណាញ់ហើយបាទរੂរ៉ាមែនតើហើយរੂរ៉ាន់លឿនឡើងបាទដាក់កុំឲ្យវាចេញតាន់អូបុកនេះមួយពូនេះមួយនេះនេះនេះមួយហ្នឹងមែនតើបាទជើប្លាក់ឡូបាទដីនេះរឹងដូចដុំថ្មអញ្ចឹងដីបាទឥឡូវនេះគាត់ធ្វើការដាក់សំណាញ់ឲ្យគាត់ត្រៀបមានពេលធំហ្នឹងបងមានធំហ៎ពូពេលធំហ្នឹងមួយគីឡូហ៎ពេលនេះមកបាទអូខប់មែនតើបាទសំណាញ់គាត់ថាចូលធំគាត់ថាពេលហ្នឹងនេះឡើយធ្វើការត្រាបអីបងគាត់ថាធំធំមែនតើធំក្នុងហ្នឹងហ្នឹងអត់តាមតាតាមតាមកពីប្រលប់ហ្នឹងដៃវាគេខប់វិញទំមកបុកបន្ទូលបន្ទូលទឹកបន្ទូលសាច់ណាញ់ហ្នឹងញឹកហ្នឹងអាធំប៉ះប៉ះតែកថបហើយកុំភ្លេចជួយគ្រប់គ្រងនៅវីដេអូខ្ញុំម្នាក់មួយផងបាទបាទគឺស៊ីមទេវីដេអូបាទគឺអត់មានកាត់មានអីទេគឺថាចុកបើគឺថាចុកថតស្ដែងស្ដែងតែម្ដងបាទឥឡូវនេះគឺអំបាញ់មិញធំមែនទែនហើយលោកបាទទៀតហើយដីហឹងតែសាច់ណាញ់វាអត់ធ្លាក់ដល់ដីបែរឡោពូបានត្រីហ៎តែទូអណ្ដែងពូទូធំហ៎ມັນកត់ដៃມັນកត់ដៃអូខេ my god អូប៉ិនកត់ដៃទូបានមួយទៀតហ៎រួយញ៉ាប់រួយទៅណាបែរឡោពូក៏ដោះត្រីហ៎ក៏ដោះត្រីហ៎ធំដែរក៏ថាប៉ិនកត់ដៃប៉ិនមិនកត់ដៃទូចទេណាកត់ដៃកត់ធំហ៎អាខ្ញុំបាត់ឲ្យវិញពេលណាធំមកធំហើយមួយអូ my god ទូលើកតិចអូម៉ែអត់ធំមែនតើលើធ្វើការដាក់ខ្លាំងហើយចាំមកអត់ឃើញអាធំវិញបាត់តាអូយពីរដងបាត់ញឹមពីរដងបាត់ដល់ពូក៏ដោះត្រៃទៀតហើយគឺដោះត្រៃដៃបាត់អូវ៉ាវធំមែនតើទឹងដៃបងដៃឲ្យទុកទុកទុកធំធំមើលអត់ចុះធំធំOh!
ចប់ដល់អត់ហ្នឹងគុំបាក់ព្រះអូយគុំមុខតាបោះសាញ់ណាញ់នឹងអត់បាត់អត់លោកទឹកមកចោលទេវាវាវាឈ្មោះវាអត់អត់ពួកអត់មានពួកគុំមានទេហើយអាចជុំបៃខាងបៃខាងទៅមកហើយអត់បាត់ទៀតអស់ធុំអូអត់ធុំបានបានអាចទៅទៀតផាត់ណែដឹងអញ្ចឹងសាច់ណាយយើងហើបហើបជើងដែរឡើងហើបមិនចាស់ធ្វើមិនចាស់ពួកវាហើបអត់ធុំអស់មិញធុំអស់ឆ្ដាយមែនទេបាត់បាត់ទេគាត់បាទឡោពូក៏ដោះត្រីទៀតហើយបាទអូក៏ដោះហើយគាត់ធ្វើការដោះហើយរួយម៉ែរួយហើយរួយហើយងបាទរួយបាត់ហើយអនុបានហើយបានហើយឥឡូវយើងមើលមកនេះអូអូអូធំមែនវ៉ាវបណ្ណានៃបាទហើយអញ្ចឹងសូមអរគុណបាទចំពោះដែលបានគាំទ្រវីដេអូខ្ញុំផងដែរហើយវីដេអូនេះបាទគឺមានតែប៉ុណ្្នឹងទេបាទឥឡូវនេះគឺចប់ហើយអរគុណមែនតើបាទ